I eat rice I ate rice ខ្ញុំញ៉ាំបាយខ្ញុំបានញ៉ាំបាយ She goes to school She went to school នាងទៅសាលានាងបានទៅសាលា He drinks water He drank water គាត់ផឹកទឹកគាត់បានផឹកទឹក They play football They played football ពួកគេលេងបាល់ទាត់ពួកគេបានលេងបាល់ទាត់ I read a book I read a book yesterday ខ្ញុំអានសៀវភៅខ្ញុំបានអានសៀវភៅម្សិលមិញ She writes a letter She wrote a letter នាងសរសេរលិខិតនាងបានសរសេរលិខិត He runs fast He ran fast គាត់រត់លឿនគាត់បានរត់លឿន They sing a song They sang a song ពួកគេច្រៀងបទចម្រៀងពួកគេបានច្រៀងបទចម្រៀង I see a bird I saw a bird ខ្ញុំឃើញបក្សីខ្ញុំបានឃើញបក្សី She takes a photo She took a photo នាងថតរូបនាងបានថតរូប He makes food He made food គាត់ធ្វើម្ហូបគាត់បានធ្វើម្ហូប They come home They came home ពួកគេមកផ្ទះពួកគេបានមកផ្ទះ I buy fruit I bought fruit ខ្ញុំទិញផ្លែឈើខ្ញុំបានទិញផ្លែឈើ She gives money She gave money នាងឲ្យលុយនាងបានឲ្យលុយ He speaks English He spoke English គាត់និយាយភាសាអង់គ្លេសគាត់បាននិយាយភាសាអង់គ្លេស They sit on the chair They sat on the chair ពួកគេអង្គុយលើកៅអីពួកគេបានអង្គុយលើកៅអី I meet my friend I met my friend ខ្ញុំជួបមិត្តភក្តិខ្ញុំបានជួបមិត្តភក្តិ She sleeps early She slept early នាងគេងឆាប់នាងបានគេងឆាប់ He drives a car He drove a car គាត់បើកឡានគាត់បានបើកឡាន They build a house They built a house ពួកគេសាងសង់ផ្ទះពួកគេបានសាងសង់ផ្ទះ I opened the door I opened the door ខ្ញុំបើកទ្វារខ្ញុំបានបើកទ្វារ She closes the window She closed the window នាងបិទបង្អុយនាងបានបិទបង្អុយ He eats breakfast He ate breakfast គាត់ញ៉ាំអាហារពេលព្រឹកគាត់បានញ៉ាំអាហារពេលព្រឹក They watch TV They watched TV ពួកគេមើលទូរទស្សន៍ពួកគេបានមើលទូរទស្សន៍ I clean my room I cleaned my room ខ្ញុំសម្អាតបន្ទប់ខ្ញុំបានសម្អាតបន្ទប់ She washes clothes She washed clothes នាងបោកខោអាវនាងបានបោកខោអាវ He cooks food He cooked food គាត់ចម្អិនម្ហូបគាត់បានចម្អិនម្ហូប They help me They helped me ពួកគេជួយខ្ញុំពួកគេបានជួយខ្ញុំ I call my mother I called my mother ខ្ញុំហៅម្ដាយខ្ញុំបានហៅម្ដាយ She studies English She studied English នាងរៀនភាសាអង់គ្លេសនាងបានរៀនភាសាអង់គ្លេស